សួស្តីបងប្អូនពុកម៉ែមីមីលោកយាយតាទាំងអស់គ្នាបាទជាទីរលឹកបាទហើយសម្រាប់ថ្ងៃទី2ខែ7នេះបាទសម្រាប់តម្រុយឆ្នោតយួនបាទលេខ VIP បាទឬក៏លេខពិសេសហ្នឹងយើងក៏នៅតែមាននៅតម្រុយលេខដើម្បីចែកជូនទៅកាន់បងប្អូនលោកយាយតាដែលនិយមតាមដានគ្រប់ត្រូលតាមដាន Channel ខ្ញុំបាទជារៀងរាល់ថ្ងៃផងដែរហើយសម្រាប់ដែលមិនទាន់បងប្អូនដែលមិនទាន់ចុច Subscribe ឬក៏ចុចជាវហ្នឹងបងប្អូនក៏សូមជួយចុចម្នាក់មួយ click ទៅបានហើយសូមជួយកុំភ្លេចក៏ចុចសញ្ញារូបកណ្ដឹងម្នាក់មួយផងបាទដើម្បីជាពេលងាយស្រួលសម្រាប់បងប្អូនក្នុងការទទួលបាននូវវីដេអូតម្រុយឆ្នោតបាទពី Channel ខ្ញុំបាទជារៀងរាល់ថ្ងៃអញ្ចឹងកុំឲ្យបងប្អូនទន្ទឹងរង់ចាំយូរយើងចូលទៅកាន់តម្រុយរបស់យើងតែម្ដងសម្រាប់លេខបូកប៉ុកបាទហើយឆ្នោតដែលយើងលេងគឺតែងតែជម្រាបជូនបងប្អូនគឺយើងលេងឆ្នោតយួនថ្មីមកឆ្នោតយួនចាស់បាទសម្រាប់ឆ្នោតយួនថ្មីគឺយើងលេងម៉ោង10កន្លះម៉ោង1កន្លះហើយឆ្នោតយួនចាស់យើងលេងម៉ោង4កន្លះនិងម៉ោង6កន្លះជាយើងចូលទៅកាន់តម្រុយរបស់យើងសម្រាប់ថ្ងៃទី2ខែ7នេះសម្រាប់ឆ្នោតយួនថ្មីវាសម្រាប់ឆ្នោតយួន4ម៉ោងនោះគឺសម្រាប់គ្រាប់ទី1គឺពុកម៉ែមីមីសូមធ្វើការបូក67បាទសូមធ្វើការបូក67បើបងប្អូនគុណបានអាចគុណទៅគឺល្អគ្រាប់ទី2សូមធ្វើការលេង45បាន45គ្រាប់ទី3គឺបងប្អូនសូមធ្វើការលេង07ហើយនិងគ្រាប់ទី4គឺយើងលេង18បុក A B C D នេះគ្នាបាទសម្រាប់ថ្ងៃទី2នេះអញ្ចឹងសម្រាប់ថ្ងៃនេះផងដែរក៏មានតែប៉ុណ្ណឹងអរគុណបងប្អូនដែលបានចំណាយពេលវេលាតាមដានជូនពរត្រូវឆ្នោតទាំងអស់គ្នាបាទសូមគោរពលា។